បងប្រុសគ្នាអើយផ្ដាច់អីផ្ដាច់ពីអី ផ្ដាច់ពីចុះបងភូមិឯងនេះថៃបានទៅនិយាយប្រាប់ណាប្អូនថ្លៃខ្ញុំនោះថាស្អីគេខ្ញុំដើរលេងយប់ណាផឹកសិតតែស្រាណាហើយលេងបៀលេងល្បែងនេះ ជុំមីអូនឯងមិនទៅលេងបៀលេងល្បែងដើរលេងយប់មែនហើយមិនប្រាប់គេទៅថៃមីអូន ហើយចុះបងភូមិឯងគ្រាន់តែប្រាប់អីរឿងអីផ្សេងពលាងអីផ្សេងចាំបាច់និយាយរឿងពិតខ្ញុំទៅប្រាប់គេទៅអី អឺសុខសប្បាយហ៎ មានអីសុខសប្បាយតា ចង់និយាយថា មិន កាត់បន្ថយខ្លះទៅអារឿងផឹកស៊ីហ្នឹងមើលអត់ឃើញគីឡូឡើងទេអាលបែងក៏បែងផឹកក៏ផឹកហើយយប់យប់ប្រលប់ឡើងម៉ោងប៉ុន្មានចូលផ្ទះ ម៉ោងតាម៉ោង6 7អីចូលហើយចូលគេងហើយ ចឹង ហ្នឹងហើយ អូពេលលឺគេនិយាយមកដូចផ្សេងនេះឥឡូវនេះយកសាប៊ូកក់សក់ខូឡាទីនយកមកឲ្យសាកប្រើឲ្យយកទាំងឈុតមកឲ្យហ្មងអើយមកក្បាលឡើងក៏ធីងក៏ធ្វើស្អីផុសផុសនៅចិត្តមិនកើត អូយហើយពូម៉ែឯងកក់សក់សាប៊ូខូឡាទីនហ្នឹង ហ្នឹងហើយ ឃើញសក់ពូម៉ែឯងស្អាតទៀត អូយប្រើឡើងរាប់ឆ្នាំនេះលេងពណ៌ឡើងមកស្រឡាញ់មកសេរីនេះ ឥឡូវនេះគ្នាយកសាប៊ូយកអីមកឲ្យហើយមកចង់ជូនពាក្យដែរអញ្ចឹងណាបងប្រុសគ្នាអើយផ្ដាច់អីផ្ដាច់ពីអី ផ្ដាច់ពី ហ្នឹងហើយចង់និយាយថាកែខ្លួនទៅអារឿងលបែងហ្នឹងវាមិនទៅចម្រើនទេយើងមានកូនមានអីអីចឹងទៅអាម៉ែអង្គុយលេងបៀហ្នឹងកូនមកដាច់បាយហើយហើយប្តីរកលុយមកប្រហែលក៏មិនសល់ដែរ ណាគេថា ភូមិអ្នកប្រាប់ ភូមិអ្នកប្រាប់ឲ្យភូមិមួយណា ភូមិពួកម៉ាក់បបងប្រុសគ្នាអញ្ចឹងមើលខ្លួនឯងឡើងវិញហើយគ្នាមកប្រាប់ប៉ុណ្ណឹង ភូមិចាំមើលទៅហោរឿងសិន អេមីអូនអូយមីអូនតែឃើញមកលេងបងសងឥឡូវមកលេងមីអូនហើយទុកនឹកមីអូនឯងយប់មិញហ្នឹងដូចយកសក់ឃើញមីអូនឯងត្មងហ្នឹងមីអូនអើយហូបហាជុំគ្នាទៅជ្រុលមកហើយមីអូនហើយ មិនស៊ីមិនអីស៊ីក៏វាមិនឆ្ងាញ់ដែរ អេអត់ឆ្ងាញ់មិញមីអូនមហូបសិតឆ្ងាញ់ឆ្ងាញ់ពេញទូថ្ងៃហ្នឹងទិញមហូបមកច្រើនណាមីអូន យកប្រាប់បងភូមិឯងណាបើសាច់ដតីនិយាយពីខ្ញុំខ្ញុំអត់ខឹងទេតែណាស់តែអាសាច់អាតកៅចេញពីសាច់ហ្នឹង អេមីអូន ហ្មង រឿងអីហេនិយាយថៃ អញនិយាយឲ្យធ្វើភ្លើអត់ដឹងណាបាទតែផ្ទះឲ្យកាប់មកតា អេ តែទៅនឹងផ្ទះងាប់នេះ និយាយស្អីគេវាមានក្បាលមានកតុយនេះវាកើតអី ហើយចុះបងភូមិឯងនេះថៃបានទៅនិយាយប្រាប់ណាប្អូនថ្លៃខ្ញុំនោះថាស្អីគេខ្ញុំដើរលេងយប់ណាផឹកសិតតែស្រាណាហើយលេងបៀលេងល្បែងនេះ ជុំមីអូនឯងមិនទៅលេងបៀលេងល្បែងដើរលេងយប់មែនហើយមិនប្រាប់គេទៅថៃមីអូន ហើយចុះបងភូមិឯងគ្រាន់តែប្រាប់អីរឿងអីផ្សេងពលាងអីផ្សេងចាំបាច់និយាយរឿងពិតខ្ញុំទៅប្រាប់គេទៅអី គេសួរបងហើយមីអូនឯងមិនដឹងថាបងកាន់សិល5មកទៅកុហកគេមុសាគេមិនកើតវាបាបបងហ្នឹងមីអូនថាបងកាន់សិល5មកទៅកុហកគេមុសាគេមិនកើតវាបាបបងហ្នឹងមីអូន ឯងកាន់សិល5ខ្ញុំទទួលស្គាល់ថាបងឯងកាន់សិល5ហើយចុះបងឯងកាន់សិល5បងឯងនិយាយឲ្យខ្ញុំក្តៅក្រហាយនេះបងឯងបានប៉ុនដែរ អូយមីអូនណាយហួយអានេះគេនិយាយរឿងពិតសោះហ្នឹងណាអូយមីអូនណាយ ហើយចុះបងឯងអត់មានថាទៅប្រាប់គេវាចវេអីកុំត្រង់អញ្ចឹងពេកមើលឲ្យបងឯងនិយាយអញ្ចឹងខ្ញុំការបានបានប្តី អូយឥឡូវចេះទៅមីអូនកែប្រែទៅចាំចាំចាំបងនឹងនិយាយត្រង់ទៅគេវិញទៅប្រាប់ថាមីអូនល្អមកវិញអូយមីអូនណាយចិត្តតិចសិនទៅឥឡូវចាំបងណែនាំគេផ្សេងមកទៀតមក អត់ទេបងឯងទុកខ្ញុំទុកនៅនៅនៅឲ្យខ្ញុំនឹងហួតដាឡេហ្មងឯងដឹងទេថាហួតដាឡេគ្មានអាណាគេចង់បានទេ ហើយថៃអើយមីអូនឯងនឹងធ្វើម៉េចទេនេះដល់អញ្ចឹងនេះ បងឯងចាប់ពីថ្ងៃហ្នឹងអស់បងអស់ប្អូនជាមួយខ្ញុំទៀតឯងបងបងអើយបើអ្នកដទៃខ្ញុំទះឲ្យកាប់មុខហ្មង អូយហើយមីអូននេះនិយាយតែមាត់ទៅព្រោះឥឡូវពឹសតែឯងទៀតមីអូនហើយវាខឹងវារឿងគេអត់តដឹងវារួចវាទៅដើរលេងយប់ផងវាលេងបៀផងអីផងមែននេះរួចនិយាយអត់បានមីអូនអូយងាប់អញគ្រាន់តែរឿងឯងនិយាយការពើតសោះវាកាត់ចោលបងប្អូនបាត់ហើយមីអូនអើយតែដល់ណាហើយហ្នឹងមក